អាស៊ាននឹងធ្វើសមយុទ្ធយោធារួមគ្នាលើកដំបងនៅសមុទ្រចិនខាងត្បូងប្រមុខកាភីជាតិឥណ្ឌូនេស៊ីបានបញ្ជាក់នៅថ្ងៃប្រហ័សទី8ខែមិថុនាថាប្រទេសអាស៊ានគ្នាបានយល់ព្រមធ្វើសមយុទ្ធយោធារួមគ្នាលើកដំបងរបស់ពួកគេនៅក្នុងសមុទ្រចិនខាងត្បូងគណៈ代表តន្តឹងកើនឡើងជុំវិញការអះអាងកាន់តែខ្លាំងឡើងរបស់ចិននៅក្នុងតំបន់ទីភ្នាក់ងារសារព័ត៌មានរដ្ឋឥណ្ឌូនេស៊ីអន្តរាបានរាយការណ៍ថាប្រមុខយោធាឥណ្ឌូនេស៊ីលោកយូដូម៉ াগ ូណូ បាននយោបាយបន្តពីកិច្ចប្រជុំរបស់ប្រមុខការពារជាតិនៃសមាគមប្រជាជាតិអាស៊ីអាគ្នេយ៍ដែលហៅកាត់ថាអាស៊ាននៅកោះបាលីថាយើងនឹងធ្វើសម្ពាធរួមគ្នានៅសមុទ្រណាតូណាលោកបន្តទៀតថាសម្ពាធនេះនឹងប្រព្រឹត្តទៅនៅដើមខែកញ្ញាហើយមានសមាជិកទាំង10នៃប្លុកនេះក៏ដូចជាសមាជិកអ្នកសង្កេតការទីមួខាងកើតក៏នឹងចូលរួមផងដែរ លើពីនោះលោក Magono បានលើកឡើងថាសម្ព័ន្ធយុទ្ធនេះនឹងបដោតទៅលើសន្តិសុខនិងជួយសង្គ្រោះដែនសមុនហើយនឹងមិនពាក់ព័ន្ធទៅនឹងប្រតិបត្តិការប្រយុទ្ធឡើយលោកបានបញ្ជាក់បន្ថែមទៀតថាសម្ព័ន្ធនឹងបដោតទៅលើមជ្ឈភាពអាស៊ាន សហមុយុទ្ធនេះនឹងរាប់បញ្ចូលទាំងប្រទេសមីយ៉ាន់ម៉ាដែលគ្រប់គ្រងដោយរបបយោធាជាកន្លែងដែលយោធាបានបដូររំលំមេដឹកនាំស៊ីវិលនិងមានការបង្រ្កាបយ៉ាងបង្ហោឈាមដែលបណ្ដាលឲ្យមានការដាក់ទណ្ឌកម្មយ៉ាងទូលំទូលាយពីសំណាក់สหរដ្ឋអាមេរិកនិងสหភាពអឺរ៉ុបសមាជិកនៃប្លុកនេះបានធ្វើសហមុយុទ្ធយោធាជាមួយនឹងสหរដ្ឋអាមេរិកពីមុនមកប៉ុន្តែមិនដែលធ្វើសហមុយុទ្ធយោធាជាប្លុករួមគ្នាតែឯងទេ ការប្រកាសនេះធ្វើឡើងបន្ទាប់ពីទីក្រុងវ៉ាសិនតោនបានអំពាវនាវឲ្យទីក្រុងប៉េកាំងបិ න් ឈប់អកប្បកិរិយាបង្កហេតុនៅក្នុងផ្ទៃតឹងដែលមានចំនួនបន្ទាប់ពីមានការបះតង្កិចគ្នាចិត្តជាមួយនឹងនីវៀវហ្វីលីពីននិងការសម្យុទ្ធដ៏គ្រោះថ្នាក់របស់អ្នកបោកយុនហោះចំបាំងចិននៅចិត្តយុនហោះសើបការអាមេរិក នាវារបស់ចិនក៏បានចូលឆ្លៀនពីម្ដងមកកាលចូលទៅក្នុងដែនទឹកដែលទាមទារដោយឥណ្ឌូនេស៊ីនៃសមុទ្រណូតណាតុណាដែលជាកន្លែងសមយុទ្ធនិងប្រព្រឹត្តទៅដែលបង្កឲ្យមានការតវ៉ានៅក្នុងទីក្រុងសាកាតាចិនអះអាងថាភ ieck ចរនៃសមុទ្រចិនខាងត្បូងគឺជាកម្មសិទ្ធិខ្លួនបើទោះបីជាមានការទាមទារប្រកួតប្រជែងពីប្រទេសអាស៊ីអាគ្នេយ៍រួមមានឥណ្ឌូនេស៊ីវៀតណាមហ្វីលីពីននិងម៉ាឡេស៊ីក៏ដោយនៅក្នុងកិច្ចប្រជុំកម្ពុជាមួយកាលពីខែមុនមេដឹកនាំអាស៊ានបានពិភាក្សា អំពីឧបតវៈហេតធ្ងន់ធ្ងោនៅសមត្តចិនខាំងត្បូងនឹងការចរចាដែលក compong តែបន្តោសសម្រាប់ក្រមប្រតិបត្តិសមត្តចិនខាំងត្បូងក្នុងគោលបំណងកាត់បន្ថយហានិភ័យនៃចំនួននៅទីនោះគូបញ្ជាក់ផងដែរថាបលុកនេះនឹងរៀបចំកិច្ចប្រជុំកំពូលមេដឹកនាំបន្ទាប់របស់ខ្លួននៅក្នុងទីក្រុងសាកាតាក្នុងខែកញ្ញានេះ